ថ្ងៃនេះបងប្អូនសួស្តីថ្ងៃនេះយកកូនកាត់ប្រមាណខ្វាប់ចូលធុងបងប្អូនសេចក្តីបងប្អូនទើបដាក់ចិត្តហើយឡាំហួយហើយអញ្ចឹងយើងចាប់ផ្ដើមបញ្ចូលលំមៀតដល់បងប្អូនជាទូទៅសង្កេតធុងខ្ញុំមន់ដែលខ្ញុំយកមកទុកមន់ថ្មីចូលធុងខ្ញុំទុករយៈពេល ដើម្បីឲ្យវាស្មថុងក្រោយ5ថ្ងៃខ្ញុំនឹងឡាំវាម៉ាសាអត់អាចយកចូលធុងធំបាននេះបងប្អូនពេលយកមកយើងដាក់នៅក្រៅក្រៅធុងសិនណាមន់ថ្មីនេះសង្កេតតែខ្ញុំទេបើសង្កេតបងប្អូនផ្សេងខ្ញុំអត់ដឹងទេខាងធុងបងប្អូនផ្សេងណាប៉ុន្តែសង្កេតនៅធុងខ្ញុំគឺមន់ថ្មីដែលយកចូលធុងគឺខ្ញុំទុកវាដល់ឡែកឲ្យឆ្ងាយពីមន់ចាស់រយៈពេលចាប់ពី 4 ថ្ងៃ5ថ្ងៃទៅ6ថ្ងៃយើងមើលតាមមន់ដែរឲ្យវាស្មធុងស្មទឹកដីបន្តិចចាំយើងចាប់ផ្ដើមយកចូលធុងធុំអញ្ចឹងមុនយកចូលធុងធុំគឺខ្ញុំឡាំវាហើយហើយមន់នេះហើយខ្ញុំចាប់ផ្ដើមបញ្ចូលលំមៀតខ្ញុំឡាំហើយគឺខ្ញុំបញ្ចូលលំមៀតឲ្យសង្កេតមន់ថ្មីបងប្អូនយើងអត់អាចឡាំហើយយើងទុកវាចោលបានទេអញ្ចឹងការឡាំហ្នឹងគឺខ្ញុំស្មធុងវារយៈពេល 4 ថ្ងៃទៅ6ថ្ងៃហើយបាទខ្ញុំឡាំហើយគឺខ្ញុំបញ្ចូលលំមៀតចឹងណាបងប្អូនហើយក្រោយបញ្ចូលលំមៀតហើយគឺខ្ញុំចាក់ថ្នាំវីតាមីនថ្នាំ B-Co-B-Du បញ្ចូលដើម្បីឲ្យវាមានរោមភ្លឺហើយមានកម្លាំងហើយលាបលំមៀតនេះគឺដើម្បីកុំឲ្យវាស្ពឹកដៃស្ពឹកជើងកុំឲ្យវាឈឺចុកចាប់ពេលវាឡាំហើយបងប្អូនដាច់មុខដាច់មាត់អីគឺយើងលាបវាស្អាតចឹងទៅហើយឲ្យវាហឹបដៃហឹបឲ្យវាហឹបជើងឲ្យវាហឹបមុខ ហើយមន់នេះនឹងចាប់ផ្ដើមថែចាប់ពីពេលបញ្ចូលលំមៀតនេះទៅរហូតដល់បងប្អូនហើយការឡាំសង្កេតមន់ថ្មី 3 ថ្ងៃអីយើងឡាំម្ដងបងប្អូនយើងថែបដាសីបដាអញ្ចឹងហើយយើងឡាំសង្កេតមន់ថ្មីយើងឡាំឲ្យច្រើនតិចកាលណាយើងឡាំច្រើនវាចេះច្រើនបងប្អូនមន់ថ្មីយើងឡាំដូរមន់រហូតទៅយើង ឡាំលើកទី1មន់គីឡូប៉ុនគ្នាអញ្ចឹងពណ៌នេះអញ្ចឹងឡាំលើកទី2ពណ៌ផ្សេងអញ្ចឹងទៀតណាបងប្អូនដើម្បីឲ្យវាហ៊ានគ្រប់ពណ៌សង្កេតមន់ថ្មីកុំឲ្យវារត់បើសិនជាវាឡាំទៅវារត់ជាមួយនឹងពណ៌ណាពេលយើងយកទៅជុលយើងកុំជុលមួយពណ៌នឹងទៀតយើងគេចពណ៌ហ្នឹងណាព្រោះឯមន់ថ្មីភាគច្រើនវាចាញ់ច្របល់ខ្លះដោយសារវានៅវងយើងការបាវាឬក៏បងវាពណ៌ផ្សេងអញ្ចឹងចេះដេញវាអញ្ចឹងណាបងប្អូន អញ្ចឹងយើងឡាំវាគ្រប់ពណ៌ប៉ុន្តែមិនឡាំមួយថ្ងៃគ្រប់ពណ៌ណាបងប្អូន2-3ថ្ងៃយើងឡាំម្ដងអញ្ចឹងណា3-4ជើងអញ្ចឹងយើងដកវាចេញ3-4ជើងយើងដកវាចេញយើងកុំឡាំយូរពេកប៉ុន្តែយើងឡាំឲ្យញឹកតិច3ថ្ងៃយើងឡាំម្ដងអញ្ចឹងទៅហើយយើងកុំឡាំវាយូរពេក3-4ជើងដើម្បីឲ្យវាកាចឲ្យវាកាចឲ្យវាហ៊ានសុកតែយើងឡាំយូរពេកឡាំទៅរត់ខូចមាន់ទៀតអញ្ចឹងណាបងប្អូន យើងមានចេះឡាំតាមចិត្តឲ្យឡាំម្ដងបី4នាទីគេអត់ធ្វើចឹងទេបងប្អូនឡាំមន់សង្កេតមន់ថ្មីយើងយកចូលធុងយើងដាក់ឲ្យឆ្ងាយពីគេប្រហែលជា4-5ថ្ងៃហើយឡាំ3-4ជើងបី4ជើងចឹងណាបងប្អូនឡាំយូរពេកវារត់វាខូចមន់យើងស្ដាយហើយមន់នេះមន់ថ្មីចេះហ្មងខ្ញុំយកបងបានថាជា7ថ្ងៃ ให้ลำผึกมั้งให้ไปโจลมิดให้ดักโจถุงแท้จับดามแท้เวียบงปนไว้เวียดักจัดไอ้เวียดักจัดไอ้ยืนลำเมื่อตัวเวียดักจัดไอ้ให้มันแท้มอนจ้าหรือก็มอนทำไมก็เวียนต่างอ่ะบ่ยืนยอมมาเพลียมเพลียมยืนดักโจถุงเพลียมแต่จ้าหลังยิวจ้าหลังเฉล้าก็คือจ้าจ้าเพลียมจ้าหลังเฉล้ารอโคตรมอนเตี้ยยืนยืนดักดักอะไร ซ้อมถุงซ้อมตักใบให้จำยืนจับดาวลำตัวลมิดดักโจถุงไทยมองอันนั้นมอนยืนแบบโค้ชบางคนพวกไอ้มอนทำไมเพื่อนมอนทำไมยืนเอาวงดึงเขี่ยอันนู้นดึงติดอันนี้ดึงติดจังเพื่อไอ้รอโจถุงท้องเพื่อรอเพื่อเชิญรอบางคนบางคนยืนอัดบังเป็นหลักนั่งเต้ยืนโจ้เพื่อเชิญรอบมองเงียบมอนทำไมยืนโจถุงไทยถุงทุ่ม bây giờ đặt đặt cái lại cái ao cái xoong xuống xoong vậy thế rõ rồi bị rõ bạc cá bông bông
ឯនេះចូលរមៀបរួចហើយទីទៀតយើងចាក់ឆ្នាំមកជិលហើយយើងចាប់ផ្ដើមខែចូលក្នុងខែហ្នឹងហើយបងប្អូនវីដេអូមានប៉ុណ្្នឹងទេនេះគឺជាការចូលរមៀបសម្រាប់មន់ថ្មីយើងខំដាច់ដល់ឡៃពីគ្នាហ្នឹងហើយអរគុណច្រើន